យើងទាំងអស់គ្នាធ្លាប់បានស្បោះយ៉ាងឧឡារិកក្នុងបន្ទប់បញ្ជាការហើយឥឡូវជាពេលដែលយើងត្រូវសម្រេចពាក្យសច្ចាសមិទ្ធទាំងអស់គ្នាអ្នកទាំងអស់គ្នាពិតជាក្លាហានណាស់បើមិនអាចរស់ជាមួយគ្នាបានទេយើងនឹងស្លាប់ជាមួយគ្នារស់រួមស្លាប់រួមស្លាប់រួមរស់រួមពុំសានស្លាប់រួមអីគេកុំច្រឡំអីបើដូច្នោះខ្ញុំគួរឡើងទៅទៀតទេឬមួយកំភ្លើងធំ3ដើមរបស់យើងនៅជាអាងរឹងមាំជាងទៅវ៉ៃចុះនៅខាងលើវិញហ៊ានឡើងទៅនិយាយទៀតទេអាហេនៅជាប់បែបនេះដូចជាងចောက်អត់ស្រួលខ្លួនទេឡើងទៅខាងលើសិនទៅឡើងធ្វើយ៉ាងម៉េចចេញទៅណាអត់រួចទេវ៉ៃយន្តឈិកឥឡូវអ្នកនៅទីតាំងណាហើយពួកខ្ញុំចិត្តដល់សាលធំហើយកំពុងត្រៀមប្រើបំពង់ខ្យល់ចេញចូលដើម្បីចូលទៅសង្កេតការពីលើខ្ញុំមានរឿងបន្ទាន់បំផុតចង់ជម្រាបអ្នកសូមនិយាយមកពួកគេមានរបស់សំខាន់មួយយន្តឈិកសូមបញ្ជាក់ភាពត្រឹមត្រូវនៃព័ត៌មានម្ដងទៀតត្រូវហើយពួកគេមានគ្រាប់បែកពិសេសមួយគ្រាប់បន្ទាប់ពីការស៊ើបអង្កេតរបស់យើងព្រមទាំងការបញ្ជាក់ពីកំពូលការពីគីមីផងគឺបញ្ជាក់ថានៅក្នុងសាលធំមានគ្រាប់បែកដែលមានកាំរស្មីវិទ្យុសកម្មវាអាចផ្ទុះឡើងបានគ្រប់ពេលយើងទាំងអស់គ្នាជាទាហានខ្ញុំជឿថាអ្នកទាំងអស់គ្នាដឹងច្បាស់ហើយថាតើការផ្ទុះគ្រាប់បែកនេះនឹងមានន័យយ៉ាងណាឥឡូវនេះខ្ញុំសូមបញ្ជាអ្នករាល់គ្នាគឺត្រូវធ្វើគ្រប់មធ្យោបាយដើម្បីទប់ស្កាត់កុំឲ្យគ្រាប់បែកនេះផ្ទុះខ្ញុំដឹងថានេះជាលើកទី1ហើយដែលអ្នកនៅទីនេះហើយវាពិតជាលំបាកសម្រាប់អ្នកតែខ្ញុំគ្មានជំរឿទេអ្នកក៏គ្មានជំរឿដែរព្រោះយើងទាំងអស់គ្នាជាទាហានពេលយើងជ្រើផ្លូវនេះគឺយើងជាប់ជំពាក់នឹងសេចក្តីស្លាប់និងភារកិច្ចជានិច្ចខ្ញុំនឹងខំប្រឹងធ្វើភារកិច្ចឲ្យបានសម្ខ្ញុំនឹកដល់អ្នកចប់ការសន្ទនាតើពួកគេអាចទ្រាំទ្រសម្ពាធធ្ងន់នេះបានទេយើងត្រូវតែជឿទុកចិត្តពួកគេខ្ញុំទៅហើយឬទេពិតណាស់ឬហើយឥឡូវល្អហើយដូចរឿង Hollywood អីចឹងបើកភ្លើងក្រហមឲ្យពួកគេទៅអស់សង្ឃឹមហើយលើកនេះយើងស្លាប់ពិតហើយអ្នកគិតអីហ្នឹងខ្ញុំកំពុងគិតថាភូមិការរបស់ខ្ញុំតើមានកន្លែងណាខ្វះចន្លោះទេគ្រប់គ្រាន់ហើយកុំគិតច្រើនពេកជ្រុះបាត់ក៏លែងមានប្រយោជន៍ដែរយើងនឹងរស់រានមានជីវិតមែនទេកាន់ទុកអ្នកជាបាប៊ីមាន13ជីវិតមិនស្លាប់ទេទៅ
តែហុយពីដឹងច្បាស់កុំដេកលក់ដាច់ខាតត្រូវប្រុងតស៊ូអ្នកត្រូវតែអត់ធ្មត់ ម៉ាក់តស៊ូឡើង គេត្រូវការបញ្ចូលឈាមជាបន្ទាន់ខ្ញុំមិនខ្វល់ថាអ្នកគិតយ៉ាងម៉េចទេគេត្រូវតែបញ្ចូលឈាមឥឡូវនេះគេគ្មានទោសទេគេត្រូវបញ្ចូលឈាមជាបន្ទាន់អ្នកត្រូវតែរកឲ្យឃើញជាបន្ទាន់ខ្ញុំជាគ្រូពេទ្យខ្ញុំទ្រាំមើលគេស្លាប់មិនបានទេអាហោះកុំវីទៀតឲ្យគេក្រោកឡើងទោះអ្នកវីខ្ញុំឲ្យស្លាប់ក៏ដោយខ្ញុំនឹងកែប្រែការសរសេរអ្នកមិនខ្លាចទេខ្ញុំខ្លាចប៉ុន្តែខ្ញុំអាចធ្វើអ្វីបានខ្ញុំជាគ្រូពេទ្យតែម្នាក់គត់នៅទីនេះខ្ញុំក៏ជាទាហានម្នាក់គត់ដែរខ្ញុំមិនអាចរត់បានទេបើខ្ញុំរត់វាមិនសមទេចុះបែបនេះវិញសម្រាប់ខ្ញុំទៅដើម្បីដូរយកជីវិតគេធ្វើដូចមនុស្សប្រុសម្នាក់ខ្ញុំកោតសរសើរភាពក្លាហានរបស់អ្នកគ្រាន់តែរឿងហ្នឹងខ្ញុំយល់ព្រមតាមសំណើរបស់អ្នកលើកគេចេញទៅខាងក្រៅឲ្យប៉ូលីសយកទៅក្មេងមិនអនុញ្ញាតឲ្យចរចាលក្ខខណ្ឌទេអាចចេញទៅបានតែម្នាក់គត់ទុកគេនៅពួកគេបានដកថយដល់ខ្សែបន្ទាត់ប្រមានហើយអ្នកធ្វើអីសុវត្ថិភាពជាស្នាដៃសិល្បៈដ៏ស្រស់ស្អាតបំផុតអ្នកទាំងអស់គ្នាកំពុងធ្វើអ្វីជនជាតិចិនមកទីនេះកំពុងពន្លត់អគ្គិភ័យឆាប់ឡើងទៅស្ដាប់តាមបញ្ជារបស់ខ្ញុំពួកមិនអាចធ្វើបែបនេះទេលីនសិនកុំខ្វល់អីពួកគេជាសមាជិកដែលមានបញ្ហានោះជាជីវិតរបស់ខ្ញុំជាជីវិតរបស់ខ្ញុំដឹងថាមានមនុស្សរបស់ខ្ញុំនៅខាងក្នុងដែរប៉ុន្តែឥឡូវនេះយើងមិនអាចចូលទៅបានទេមើលមិនឃើញទេគាត់អត់បានគិតចង់ចរចាជាមួយយើងតតែសោះគ្រាន់តែប្រញាប់ប្រញាល់ចូលទៅរករឿងមិនសមហេតុផលអ្នកដឹងស្រាប់ហើយថាពួកគេមិនចង់ចរចាទេចុះហេតុអ្វីបានជាអ្នកនៅតែគិតដល់រឿងនេះដើម្បីមូលដ្ឋានរបស់ពួកគេខ្ញុំមិនខ្វល់ច្រើនទេអ្នកត្រូវស្ងប់ស្ងាត់សិនយើងជាក្រុមតែមួយបើអ្នកហ៊ានចូលទៅមនុស្សរបស់ខ្ញុំនឹងចូលជាមួយអ្នកតើអ្នកយកទេខ្ញុំត្រៀមរួចហើយវាគ្មានរឿងរបស់អ្នកទេស្អប់ខ្លាំងណាស់យើងត្រូវតែប្រឈមមុខនឹងគាត់វីលោកប្រធានក្រុមអ្នកអាចចូលបានហើយទៅបើអ្នកចូលទៅវានឹងផ្ទុះភ្លាមកោះគេងនឹងคล้ายជាភេផង់មនុស្សយើងគ្រប់គ្នាសុទ្ធតែត្រូវស្លាប់ចុះចាំបាច់និយាយថាចូលឬមិនចូលធ្វើអ្វីអាហាល្អខ្ញុំនឹងធ្វើតាមអ្នកយើងទាំងអស់គ្នានឹងប្រយុទ្ធជាមួយគ្នាប្រហែលជាចូលទៅសម្រាប់បានអស់ចិត្តបែបនេះអ្នកពេញចិត្តហើយឬនៅមេក្រុមឈរនៅនឹងកន្លែងរងចាំបញ្ជានាំអ្នកដែលប្តឹងយើងទៅបន្ទប់សង្គ្រោះបន្ទាន់អ្នកទៅរៀបចំឧទ្ធម្ភាគចាក់ពួកគេមិនអនុញ្ញាតឲ្យពួកយើងជាអ្នកជំនួញចូលចាក់គេនឹងធ្វើគ្រាន់តែថាបន្ទាប់ពីឆ្លងកាត់ការពិនិត្យវិទ្យុសកម្មដឹងរឹងរួចប្រញាប់ទៅបាត់ចាស់សោះ